ជាសម្ដីលយមែនអនុទានពីមុននឹងកិច្ចប្រជុំពិសេសរដ្ឋមន្ត្រីការបរទេសអាស៊ានកាលពីថ្ងៃម្សិលមិញនឹងឯងអនុទានប្រកាសក្តែងថាថៃលែងជឿលើពាក្យសម្ដីរបស់អ្នកនេះរបស់អ្នកនោះទៀតហើយថៃនឹងធ្វើសកម្មភាពតាមតែអ្វីដែលយើងយល់ថាសមស្របយើងមិនអាចបណ្ដោយឲ្យទាហាននិងប្រជាពលរដ្ឋរបស់យើងត្រូវបានគេធ្វើបាបបែបនេះទៀតនោះឡើយប្រិយមិត្តជាទីមេត្រីនេះគឺជាពាក្យសម្ដីអ្វីដែលអនុទានច័ន្ទវរៈកុលដែលមានប្រសិទ្ធនាមជាហូហែកណ្ដុលអា4ខែអាជុកឆាលោកកឆាជាដើមឥឡូវនេះមានប្រសិទ្ធនាមថ្មីមួយទៀតហើយ You know me little go បាទ You know me little go មានន័យថាម៉េចអ្នកឯងស្គាល់ខ្ញុំតិចពេកហើយបាទភាសាអង់គ្លេសដ៏ fluent បាទត្រចះត្រចង់របស់ប្រទេសអ្នកមានបាទប្រទេសអ្នកមាននិយាយភាសាអង់គ្លេស You know me little go បាទប្រិយមិត្តពុកម៉ែបងប្អូនទាំងគ្នាចេះអត់ភាសាហ្នឹងណាបើចេះជួយប្រាប់ខ្ញុំផងគេបកប្រែថាម៉េច You know me little go នេះគឺជាដំណឹងនាព្រឹកថ្ងៃទី22ខែធ្នូ2025ម៉ោង 10:08 នាទីព្រឹកហើយបាទនៅតាមបណ្ដោយព្រំដែនកំពុងតែបាញ់បោះយ៉ាងសន្ធោសន្ធៅពីសំណាក់យោធាថៃបាទចូលទៅទឹកដីកម្ពុជារបស់យើងក៏ប៉ុន្តែកងទ័ពខ្មែរដ៏អង់អាចក្លាហានការពារបានបាទជឿទុកចិត្តទៅលើកងទ័ពកម្ពុជារបស់យើងហើយពិសេសនោះនៅតំបន់មុខប្រាសាទតាវហៀបាទវាកំពុងតែបាញ់ផ្លោងហើយព្រឹកនេះក៏មានកិច្ចប្រជុំពិសេសរដ្ឋមន្ត្រីការបរទេសអាស៊ានផងដែរនឹងប្រព្រឹត្តទៅនៅវេលាម៉ោង 11 ព្រឹកនេះហើយចាំតាមដានទាំងអស់គ្នាក៏ប៉ុន្តែយើងមកស្ដាប់អំពីសម្ដីនិយាយរបស់នាយករដ្ឋមន្ត្រីចាំផ្ទះ You know me little go បន្តិចសិនបាទនាយករដ្ឋមន្ត្រីថៃប្រកាសចំហរឹងត្អឹងគឺទាហានគ្មានជំរឿក្រៅពីប្រយុទ្ធនិងបញ្ជាឲ្យវាយលុកតំបន់គោលដៅជាបន្ទាន់បាទនៅថ្ងៃម្សិលមិញនឹងឯងគាត់និយាយស្ថានភាពនៅតាមបណ្ដោយព្រំដែនបានឈានទៅដល់ចំណុចប្រកាសអាសន្នបន្ទាប់ពីលោកអនុទានច័ន្ទវរៈកុលនាយករដ្ឋមន្ត្រី4ខែរបស់ថៃបាទ You know me little go បានចេញសេចក្តីថ្លែងការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយនៅថ្ងៃទី21ខែធ្នូ2025នេះម្សិលមិញនឹងឯងប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដោយប្រកាសបដិសេធរាល់ការចរចាបទជប់បាញ់និងបញ្ជាឲ្យកងទ័ពថៃបង្កើនប្រតិបត្តិការយោធាដើម្បីគ្រប់គ្រងតំបន់មានចំនួនបាទហើយមួយទៀតនោះរឿងលក្ខខណ្ឌ3ចំណុចដែលភាគីថៃដាក់ឲ្យទាល់តែកម្ពុជាបាទធ្វើតាមវាដាក់ឲ្យបានវាព្រមឈប់បាញ់អាហ្នឹងគឺខ្ញុំអានព័ត៌មានទៅក្រឡេកទៅឃើញណាលក្ខខណ្ឌទី3នោះប្រិយមិត្តដឹងហើយតាលក្ខខណ្ឌទី3មានស្អីខ្លះជួយប្រាប់ផងបាទទាល់តែកម្ពុជាបំពេញទៅតាម3លក្ខខណ្ឌបានវាព្រមអាហ្នឹងគឺថៃឯងស្អីបានដាក់លក្ខខណ្ឌបែបអញ្ចឹងឲ្យកម្ពុជាប្រកាសបទឈប់បាញ់មុនទៅបាទតាមពិតជាក់ស្ដែងខ្លួនវាឯណោះទេជាអ្នកបករឿងបាទនៅក្នុងសេចក្តីថ្លែងការណ៍ដែលត្រូវបានដកស្រង់ដោយសារព្រមានកៅសតជាភាសាអង់គ្លេសនាយករដ្ឋមន្ត្រីចាំផ្ទះបង្ហាញអាកប្បកិរិយាមិនអត់ឱនចំពោះការអន្តរាគមន៍ពីខាងក្រៅអាហ្នឹងមានន័យថាម៉េចអត់ឲ្យតម្លៃភាគីទី3បណ្ដាប្រទេសនានានោះទេអាហ្នឹងគឺចង់និយាយអញ្ចឹងណាលោកបានបញ្ជាក់ថាថៃបានទទួលការស្នើសុំជាច្រើនឲ្យមានបទឈប់បាញ់និងឲ្យគោរពតាមគោលការណ៍ផ្សេងប៉ុន្តែលោកបានចោទសួរជះត្រឡប់ទៅវិញថាតើមានភាគីណាដែលគោរពទៅដល់អធិបតេយ្យភាពរបស់ថៃដែរទេបាទវានិយាយអញ្ចឹងថៃនិយាយអញ្ចឹងមានភាគីណាដែលគោរពទៅដល់អធិបតេយ្យភាពរបស់ថៃដែរទេអនុទានសង្កត់ធ្ងន់ថាថៃលែងជឿលើពាក្យសម្ដីរបស់អ្នកនេះអ្នកនោះទៀតហើយថៃនឹងធ្វើសកម្មភាពតាមអ្វីដែលយើងយល់ថាសមស្របអាហ្នឹងគឺវាចង់ប្លន់ទឹកដីរបស់គេបាទសមស្របអាហ្នឹងឆ្លៀនពៀនគេក៏ប៉ុន្តែបង្កើតលេសតាមសារព័ត៌មានជាហូហែថាកំចាត់អីគេកំទេចតបស្កែមអនឡាញអីណែណីណោះយើងមិនអាចបណ្ដោយឲ្យទាហាននិងប្រជាជនរបស់យើងត្រូវបានធ្វើបាបបែបនេះទៀតនោះទេអាឃ្លាមកប៉ុណ្ណឹងបាទពីសែនថែនហ្នឹងពីប្រយោគហ្នឹងអាហ្នឹងគឺគ្រាន់តែជាវោហារសាស្ត្រនយោបាយតាក់ទាញប្រជាប្រិយភាពសិលឹកឆ្នោតបោះឆ្នោតនាពេលខាងមុខតែប៉ុណ្ណោះខែកុម្ភៈណាចឹងទេព្យាយាមនិយាយសម្ដីទាំងឡាយដែលតាក់ទាញសិលឹកឆ្នោតបាទនៅពេលខាងមុខចុះការពីមុនអនុទាននិយាយថាភូមិព្រៃចានជោគជ័យហ្នឹងគឺជាទឹកដីរបស់កម្ពុជាតាអីដល់ពេលត្រូវបំណងរបស់ប្រជាពលរដ្ឋអាចកង្កែបក្នុងអណ្ដូងសង្គមថៃដែលបែកវល់បាទអត់ដឹងប្រវត្តិសាស្ត្រអត់ឲ្យតម្លៃអន្តរជាតិនានានោះបាទសំពងអនុទានហៅអនុទានសុទ្ធតែអាសាទបាទដោយសារតែឈ្មោះរបស់គាត់ឈ្មោះថាកណ្ដុលហៅ nickname ឈ្មោះក្រៅអាសាទនាយករដ្ឋមន្ត្រីដល់ពេលអញ្ចឹងបាទប្រកាសសុំទោសពួកនោះហើយឥឡូវចេញមកនិយាយដើម្បីឃោសនាបោះឆ្នោតនាពេលខាងមុខចំណុចដែលគួរឲ្យព្រួយបារម្ភជាទីបំផុតនៅក្នុងសេចក្តីថ្លែងការណ៍នេះបាទគាត់ឆ្លើយ
តបទៅការអ្នកសារព័ត៌មានណាគឺការដាក់ចេញនៅបទបញ្ជាយោធាដ៏តឹងរ៉ឹងនាយករដ្ឋមន្ត្រីចាំផ្ទះបានបង្គាប់ឲ្យកងកម្លាំងប្រដាប់អាវុធថៃត្រូវតែធ្វើចលនាជាបន្ទាន់ដើម្បីបង្កើតអធិបតេយ្យភាពនិងសន្តិសុខនៅក្នុងតំបន់នៅក្នុងតំបន់គោលដៅទាំងអស់ឲ្យបានឆាប់តាមដែលអាចធ្វើទៅបានលោកបន្ថែមថាគោលបំណងនៃប្រតិបត្តិការសម្រុកនេះគឺដើម្បីបញ្ចប់ចំនួនឲ្យបានឆាប់ជាទីបំផុតនិងដើម្បីការពារជីវិតបុគ្គលិករបស់យោធាថៃដោយលោកអះអាងថាទាហានគ្មានជំរឿសផ្សេងឡើយក្រៅពីការប្រើប្រាស់កម្លាំងបាយអាហ្នឹងគឺសម្ដីថៃតាក់ទិននឹងមតិសាធារណៈនិងសម្ពាធពីសហគមន៍អន្តរជាតិវិញលោកអនុទានបានប្រកាសយ៉ាងច្បាស់ថារដ្ឋាភិបាលរបស់លោកនឹងមិនធ្វើអ្វីដើម្បីផ្គប់ចិត្តអ្នកដទៃនោះទេសម្ដីនេះគឺចង់ផ្ដាំថាអញអត់ចង់ធ្វើតាមអ្វីដែលប្រទេសនានាស្នើសុំទេវាចង់និយាយចឹងលោកបញ្ជាក់ថាអាទិភាពខ្ពស់បំផុតនៅពេលនេះគឺសុវត្ថិភាពរបស់ជនជាតិថៃនិងបូរណភាពទឹកដីដែលលោកចាត់ទុកថាជាអត្ថន័យពិតប្រាកដនៃអធិបតេយ្យភាពនឹងគាត់តែជាលេសតែប៉ុណ្ណោះសេចក្តីថ្លែងការណ៍នេះត្រូវបានគេមើលឃើញថាជាការបិទផ្លូវចរចាសន្តិវិធីនិងជាសញ្ញានៃការត្រៀមលក្ខណៈសម្រាប់សង្គ្រាមទ្រង់ទ្រាយធំនៅតាមព្រំដែនហើយអាចចូលជ្រៅទៅ70 80 90គីឡូម៉ែត្រទៅទៀតដែលកាលពីកន្លងទៅ23លើកហើយដែលវាប្រើប្រាស់យន្តហោះចម្បាំង F16 វាយប្រហារដាក់កម្ពុជាការប្រើប្រាស់ពាក្យថាតំបន់គោលដៅអាចសំដៅទៅលើតំបន់ដែលកំពុងមានចំនួនត្រួតស៊ីគ្នាដែលកន្លងមកតែងតែជាចំណុចក្តៅនៃចំនួនរវាងប្រទេសទាំងពីររហូតដល់ម៉ោងនេះមិនទាន់មានប្រតិកម្មជាផ្លូវការណាមួយពីភាគីពាក់ព័ន្ធផ្សេងទៀតនៅឡើយទេខណៈដែលពិភពលោកកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះសកម្មភាពយោធារបស់ថៃនាពេលបន្ទាប់នេះគឺជាអ្វីដែលថៃនាយករដ្ឋមន្ត្រីចាំផ្ទះ You know me need to go នាយករដ្ឋមន្ត្រីកណ្ដាលប្រទេសថៃហើយរឿងសង្គ្រាមជាមួយកម្ពុជាថៃនេះអ្នកចេះដឹងថៃមួយចំនួននៅតាមសាលាក៏គេប្រតិកម្មដែរមិនមែនគេអត់មកអត់កនៅទេពាក់ព័ន្ធរឿងយកលេសពាក់ព័ន្ធរឿង scam អីណៃក៏មានការប្រលះតបទៅកាន់រដ្ឋាភិបាលរបស់លោកអនុទានឬក៏ពួកយោធាថៃដែលវាយកម្ពុជានេះសាស្ត្រាចារ្យដ៏ល្បីឈ្មោះមួយពីសាកលវិទ្យាល័យធម្មសាស្ត្រក៏បានចោទសួរផងដែរតើប្រទេសថៃអាងលើហេតុផលអ្វីខ្លះទៅសំអាងថាកម្ពុជាគម្រាមកំហែងនិងរំលោភដែនអធិបតេយ្យភាពនេះគឺជាសំណួរមួយរបស់គ្រូបរិញ្ញានៅតាមសាកលវិទ្យាល័យលោកសម្ដែងការហូរចិត្តជាមួយយោធាដែលប្រើប្រាស់យន្តហោះខ្នាតសង្គ្រាមធំទៅទម្លាក់គ្រាប់បែកនានាជាពិសេសលើប្រាង្គប្រាសាទបុរាណដែលហេតុផលពិតប្រាកដគឺមិនមែនរឿងវិវាទព្រំដែនសោះនោះប្រទេសថៃធ្វើបែបនេះគិតថាខ្លួនឯងជាតម្រួតពិភពលោកអាចវាយតម្លៃថាប្រទេសនេះប្រទេសនោះអាចជាភ័យគំរាមកំហែងនិងបង្កគ្រោះថ្នាក់ហើយចាំបាច់ត្រូវតែកម្ចាត់ចោលឬនេះគឺជាសំណួរដល់ឡែកមន្ត្រីល្បីឈ្មោះពីគណៈបកប្រជាជនគេថាបកប្រឆាំងណាធំជាងគេនៅប្រទេសថៃនោះបានចោទសួរផងដែរថាថៃពិតជាចង់កំទេចក្រុម scammer មែនទេឬមួយគ្រាន់តែចង់បំបាក់ត្រកូលហ៊ុនពីកម្ពុជាដោយអាងលេសដោយអាមេរិកវាយអ៊ីរ៉ាក់លើកហេតុផលថា War on Terror បើជាប្រតិបត្តិការយោធាមែនតើចប់នៅត្រឹមណាត្រឹមភ្នំដងរែកឬមួយដល់ភ្នំពេញនេះគឺជាសំណួរមួយពីបកប្រឆាំងនៅប្រទេសថៃប៉ុន្តែវាលេសពួកយោធាថៃនឹងយើងមិនល្ងងណាបាទត្រឹមតែចំនួនព្រំដែនតាមនោះវាគ្មានស្អីទេប៉ុន្តែវាចូលជ្រៅកំទេចស្ពានសាលារៀនធ្វើឲ្យប្រជាជនកម្ពុជា19នាក់ស្លាប់របួស79កន្លះលាននាក់ភៀសសឹកអាហ្នឹងគឺថៃកំពុងតែលេងល្បែងទាំងឡាយកំទេចកម្លាំងកម្ពុជាបំបាក់ស្មារតីប្រជាពលរដ្ឋកម្ពុជានានាទាំងអស់នៅពេលដែលទម្លាក់គ្រាប់អញ្ចឹងនៅប៉ោយប៉ែតម្សិលមិញស្លន់ស្លោគ្រប់គ្នានៅពេលដែលវាបាញ់កាំភ្លើងធំចូលទៅទឹកដីកម្ពុជាអាហ្នឹងគឺនៅខាងប៉ោយប៉ែតឥឡូវសូមទៅមើលព័ត៌មានពាក់ព័ន្ធទៅនឹងការអាប់ដេតនានាពីក្រសួងការពារជាតិរបស់យើងវិញប្រិយមិត្តជាទីមេត្រីថាតើមានរឿងអ្វីខ្លះកើតឡើងនាថ្ងៃនេះតែម្ដងគឺថ្ងៃទី22ណានៅថ្ងៃទី22នេះខ្ញុំសូមស្រង់ខ្លីៗទេម៉ោង 7:03 នាទីយោធាថៃបាញ់ផ្សែងពោចូលភូមិសាស្ត្រភូមិព្រៃចានខេត្តបន្ទាយមានជ័យម៉ោង 5:02 នាទីយោធាថៃបានប្រើប្រាស់យន្តហោះចម្បាំង F16 ទម្លាក់គ្រាប់បែកចំនួន4គ្រាប់ចូលភូមិសាស្ត្របឹងត្រកួនឃុំគោករមៀតស្រុកថ្មពួកខេត្តបន្ទាយមានជ័យម៉ោង 5:49 នាទីយោធាថៃបានបន្តបាញ់ផ្លោងយ៉ាងសន្ធាប់ភូមិសាស្ត្រភូមិបឹងត្រកួននេះគឺជាអ្វីដែលខ្ញុំប្រាប់ត្រួសម៉ោងប៉ុណ្ណឹងនៅខាងបឹងត្រកួនភូមិព្រៃចានស្អីនោះកំពុងតែសន្ធាប់ហើយជូនពរឲ្យកងទ័ពកម្ពុជាប្រិយមិត្តដែលស្ដាប់នេះជូនពរម្នាក់មួយមកហើយបន្តព
ให้การประทานที่ขยมอัดบานในใจกาปีกลองเตอนะปตอเตียดอาณาเปียปอนหนึ่งไทยชบพักชบโฮบบ้าปราปราชบเตอเวียบังขบาลตำเละกรอบปอนนังเคยจะได้หนังพนักกูชบเตอปรับโกนปรับใจบ้าเจียปกมาได้เนี่ยชื่อจับปอนนาเตอเนื้อเป็นแต่เธอไอไทยอัดการกูตาไปให้กามันปราปราระบอเสียมระบอไทยเนื้อเตบ้าแปะครูนไอเตอเอาประกันชอบเนื้อมันเสกาสนาเจตนาสนาเจตามระยะบ้ากลมติดตำแหน่งไทยพัดดักตำแหน่งไทยแปะให้กาตำแหน่งเจ้าก็ปันใต้เลือกด้วยปลาตะพอระบอสกขมายกัมพูชีระบายยืงออยริกลุดลอดตะมกบ้าออยวีลางตะมกเนื้อเป็นได้ยืงพัดดักตำแหน่งระบอเสียมยืงความตระปลาตะพอขนองสกอนุเมเนธายืงช่วยเศรษฐกิจกัมพูชีออยริกลุดลอดบ้าประทายเตียนออยเวียเพย์ยืงกัมพูชีคลังเชียงเวียในปีอนาคตเนี่ยบ้าเดี๋ยวเป็นจังเวียไทยแต่กลมติดสังกัดแต่ย่อยบ้าหายมือเตียดยืงตำแหน่งสต็อกจ่าบรรจานังกูตาไปชบเตอบ้าละเมิมให้ละเมิมกรุบกรอนให้บัดตัวใบเจียซออย่างนะอันนั้นขยมัดดังนะให้ตำแหน่งจ่าซอเลยก็ซออย่างนี้บ้าไม่มาเตะกบอดเจ้าไอเตอบ้าขาดลอยปะปนนังเวียขมิ้นไอนาได้ไปผัวยืงรักซีจมูกไทยกัมพูชีนังบ้าลอยใจลังบ้าลังชรานั่งจังเตะกูตาเมียนเมนาเซกาขลาพองบ่เจ้าเตะกบอดเจ้าเตะให้เปรย์มันได้กำปองเตะสดับเนี่ยบ้าสั้นจะเคยตำแหน่งจังไรนะเมียนลวบ้าเนื้อมาดเนื้อดำบอลน่ะบ้าได้จี้ระบอเสียมระบอไทยเนื้อกูตาโนที่ตกมวยเตอบ้ากอดจำนำให้ชบเตะเต็งชบเตะปราให้มือเตี้ยนมันเนสกาสเนหาเจียตามระยะการศึกษาเรียนโสดปรังเรียนบ้าปรังเรียนปรังอ่านสเพยตั้งเอาคะแนนจับไปเป็นในเตอปรังอ่านสเพยจีบแท้คืออ่านสเพยในตามรองบ้า reading together ไอ้ปรังอ่านเนื้อเป็นแต่อ่านเชิญเวกาตะจีกำเนิดบ้ากำเนิดในครองการเทอไว้มวยจำเนียนนี่จำเนียนนู่บ้าอาจผลิตกรอบผลิตจนห่อหรือก็ยังนะขยมดังเตะนั่งคือตื่นตามบ่าจำแนกจำเนียนจำแนกดังระบบบองโอนต่อเนี่ยได้จ้องจูเจียดเนี่ยเป็นอนาคตสมัยปะปันในแต่ห้าวปีปอนมาไพ่ปรา